នាំមកជូនទស្សនាដោយបាទ The Intense ទៅកាបាកាស៊ូវើរីមានជាស្កល 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានម៉ាយវីមិនក៏អូនមកទីនេះតែម្នាក់ឯងចឹងម៉ាយវីសូមមេត្តាអូនកុំគិតច្រើនពេកបានទេអូនត្រូវតែចាត់ទុកថារឿងដែលកន្លងមកនេះគឺជារឿងយសពអាក្រក់ទៅចុះចំពោះរឿងនោះទាំងប៉ុន្មានបងជឿថាយូរទៅវាគង់តែរសាយបាត់ឲ្យខ្លួនឯងទេពីអូនបងពិតជាស្រឡាញ់អូនខ្លាំងណាស់តែខ្លួនប្រាណអូនត្រូវបានរំលោភដោយចៅព្រៃនោះទៅហើយបងដឹងអូននៅពេលនេះវាមិនទាន់ហួសពេលនោះទេតែបងអាចទៅរៀបការជាមួយនារីដទៃទៀតបានបងស្រឡាញ់អូនណាស់ម៉ាយវីបងពិតជាស្រឡាញ់អូនខ្លាំងណាស់បងស្រឡាញ់អូនទោះក្នុងកលៈទេសៈណាក៏ដោយចុះបងនៅតែស្រឡាញ់អូនម៉ាយវីសូមអូនបំភ្លេចរឿងគ្រប់យ៉ាងចោលអស់ទៅបានទេឈប់គិតទីទៅណាតែអូនមិនអាចបំភ្លេចបាននោះទេបងយល់អូនម៉ាយវីឈប់សិនម៉ាយវីអូនម៉ាយវីឈប់សិនម៉ាយវីម៉ាយវីសូមអូនកុំតារាចាំមកបានទេជីវិតខ្ញុំអើរំដូចជាទឹករលកដែលបោកលើផ្ទៃជលសាបងអូនរងតាមវាស្នោស្នេហាយើងមិនដឹងដល់ពេលណាឬជាកំពៀមកលើរុខ្ញុំលោកកៃដេកមិនប្រណីជីវិតម្នាក់នេះផងកុំ
ានទុំវេទនីមេឃអើយជួយនំនំខ្ញុំទៅផងទៅ